យោធាអាមេរិកកំពុងចារចាំដើម្បីអភិវឌ្ឍកំពង់ផែហ្វីលីពីនដែលមានចម្ងាយទឹកជាង200គីឡូម៉ែត្រពីកោះតៃវ៉ាន់ទូតសេ dite ជនជាទីមេត្រីយោធាអាមេរិកកំពុងពិភាក្សាដើម្បីអភិវឌ្ឍកំពង់ផែស៊ីវិលមួយនៅកោះដាច់ស្រយ៉ាលភាគខាងជើងនៃប្រទេសហ្វីលីពីនការអភិវឌ្ឍនឹងធ្វើឲ្យវត្តមានយោធាអាមេរិកមានទីតាំងយុទ្ធសាស្ត្រកាន់តែគៀកទៅនឹងកោះតៃវ៉ាន់ដែលកំពុងត្រូវបានចិនធ្វើតុកបុកមុននឹងជាខ្លាំងនេះបតាមអភិបាលក្នុងតំបន់ អ្នកមន្ត្រីពីររូបផ្សេងទៀតដែលបានទម្លាយប្រាប់សារព័ត៌មាន Reuters ការពង្រីកវត្តមានយោធារបស់សហរដ្ឋអាមេរិកនៅក្នុងកំពុងផែដែលបានស្នើឡើងនៅក្នុងកោះ Batanes ចម្ងាយតែជាង200គីឡូម៉ែត្រពីកោះតៃវ៉ាន់អាចបង្កឲ្យមានភាពតានតឹងកាន់តែខ្លៅគគុកជាមួយប្រទេសជិនខណៈដែលការជំរុញដោយទីក្រុងវ៉ាស៊ីនតោនដើម្បីពង្រឹងទំនាក់ទំនងសន្ធិសញ្ញាកាពារជាតិដែលមានរយៈពីលយู่ជាមួយហ្វីលីពីនធ្វើឲ្យទីក្រុងបេកាំងនៅមិនសុខឡើយ។ ផ្ល <expand> ូវទឹកបាស៊ីឆាណែលរវាងកោះហ្វីលីពីននិងកោះតៃវ៉ាន់ត្រូវបានຈັດតតថាជាចំណុចច្របុកច្របល់សម្រាប់នាវាដែលស្ថិតទីរវាងដំបន់ប៉ាស៊ីហ្វិកខាងលិចនិងសមត្ថជនខាងត្បូងដែលមានការប្រកួតប្រជែងនិងជាផ្លូវទឹកដ៏សំខាន់នៅក្នុងករណីនៃការឆ្លៀនពីនរបស់ចិនមកលើកោះតៃវ៉ាន់ក្រសួងការបរទេសតៃវ៉ាន់បានអះអាងថាយោធាចិនតែងតែបញ្ជូនកប៉ាល់និងយន្តហោះឆ្លងកាត់ផ្លូវទឹកបាស៊ីឆាណែលលោកស្រី Marilou Khaiqo អភិបាលកោះ Batanes បានប្រាប់សារព័ត៌មានរយទ័រនៅក្នុងសារមួយថាលោកស្រីបានស្វែងរកមូលិទ្ធិពីสหរដ្ឋអាមេរិកសម្រាប់ការសាងសង់កំពង់ផែថ្មីនៅទីនោះដែលមានបំណងជួយដល់ការដឹកទំនិញចេញពីរដ្ឋធានីម៉ានីលក្នុងរដូវភ្លៀងធ្លាក់នៅសមុទ្រលោកស្រីបញ្តតថាកម្រោងសាងសង់កំពង់ផែនៅលើកោះបាសកូជាកន្លែងដែលអាញាធិបតេយ្យធ្លាប់ក្នុងតំបន់លើកឡើងថារលកខ្ពស់តែងតែធ្វើឲ្យកំពង់ផែដែលមានស្រាប់មិនអាចជួលទៅដល់បាន ហើយការសម្រេចចិត្តអាចត្រូវបានធ្វើឡើងនៅក្នុងខែដុល្លារលោកស្រីបាននិយាយផងដែរថាមិនទាន់មានការពិភាក្សាអំពីអ្វីដែលការជួលទៅកាន់កម្ពុជាដែលសហរដ្ឋអាមេរិកបានស្នើឡើងនោះទេប៉ុន្តែកងទ័ពអាចប្រើប្រាស់កម្ពុជាទាំងអស់នៅក្នុងតំបន់នេះសម្រាប់សមយុទ្ធយោធាជាទីងតតដូចជាតំបន់បាលីកាតានជាដំមន្ត្រីហ្វីលីពីន២នាក់ផ្សេងទៀតដែលសូមមិនបញ្ចេញឈ្មោះដោយសារតែពួកគេមិនត្រូវបានអនុញ្ញាតឲ្យនិយាយទៅកាន់ប្រព័ន្ធផ្សព្វផ្សាយបានដូចនឹងថា ទីហានអាមេរិកបានទៅកោះបាតាណេសថ្មីៗនេះដើម្បីពិភាក្សាអំពីគម្រោងកំពុងផែមន្ត្រីយោធាជាន់ខ្ពស់ម្នាក់បានបញ្ជាក់ថាកងកម្លាំងប្រដាប់អាវុធហ្វីលីពីនចាប់អារម្មណ៍លើការដាក់ពងរាដានិងការកែលម្អសមត្ថភាពត្រួតពិនិត្យនៅក្នុងតំបន់លោកស្រីខៃកូបានបញ្ជាក់ពីដំណើរទស្សនកិច្ចនេះដោយបាននិយាយថាភ្នាក់ងារអាមេរិកបានវាយតម្លៃកំពុងផែថ្មីដែលបានស្នើឡើងគម្រោងនេះកើតឡើងនៅពេលដែលទីក្រុងវ៉ាស៊ីនតោន បន្តទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយបណ្ដាប្រទេសអាស៊ីដើម្បីប្រឆាំងនឹងប្រតិចិនក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិករួមទាំងហ្វីលីពីនដែលជាអតីតអាណានិគមនិងសព្វនមិទ្ធសន្ធិសញ្ញាផងដែរលោកកានីស្កាកាហ្គោប៉ាឌីយ៉ាអ្នកនាំពាក្យស្ថានទូតអាមេរិកនៅទីក្រុងម៉ានីលបាននិយាយថាស្ថានទូតអាមេរិកនិងអ្នកជំនាញរបស់กองទัพអាមេរិកប្រចាំតំបន់ប៉ាស៊ីហ្វិកបាននឹងកំពុងចូលរួមជាមួយនឹងអាភិបាលនិងរដ្ឋាភិបាលក្នុងតំបន់តាមសំណើរបស់ពួកគេ ដើម្បីពិភាក្សាអំពីវិធីដែលកងទ័ពអាមេរិកអាចគ្រប់គ្រងផ្នែកវិស្วกម្មវិទ្យាសាស្ត្រក្នុងការអភិវឌ្ឍកម្ពុជាមន្ត្រីសន្តិសុខនៅទីក្រុងម៉ានីលជឿថាចំនួនយោធាមួយនៅច្រកសមុទ្រតៃវ៉ាន់នឹងប៉ះពាល់ដល់ហ្វីលីពីនដោយជៀសមិនរួចដោយសារភូមិសាស្ត្រនៅជិតតៃវ៉ាន់និងវត្តមានរបស់ប្រជាជនហ្វីលីពីនជាង150000នាក់នៅលើកោះដែលគ្រប់គ្រងដោយលាធិប្រជាធិបតេយ្យកោះបាតាណេសក៏បានបម្រើការជាគន្លែងពង្វើមួយ ក្នុងចំណោមកម្លាំងវឹកវើលក្នុងអំឡុងពេលសមយុទ្ធយុធារួមគ្នានៅក្នុងឆ្នាំនេះដែលត្រូវបានគេស្គាល់ថាជាសមយុទ្ធបាលីកតានដែលមានការចូលរួមពីតាហានហ្វីលីពីននិងអាមេរិកចំនួន17000នាក់ដែលធ្វើឲ្យខ្លាយទៅជាសមយុទ្ធយុធាដ៏ធំបំផុតមួយធ្លាប់មានពីមុនមកនៅពេលធ្វើសមយុទ្ធលោកស្រីខៃកូបានបង្កើតថាលោកស្រីកំពុងស្វែងរកការវិនិយោគដើម្បីសាងសង់កំពង់ផែសមុទ្រនិងប្រលានយន្តហោះនៅក្នុងកោះ តាមមានប្រជាជនរស់នៅ18000នាក់ខេត្តនេះអាចទទួលជនជាតិហ្វីលីពីនដែលភៀសខ្លួនចេញទៅតៃវ៉ាន់ប្រសិនបើចំនួនទទួលឡើងនៅទីនោះហើយអ្នកស្រុកមានការព្រួយបារម្ភអំពីភាពតានតឹងកានឡើងនេះមិនយោងទៅតាមមន្ត្រីរដ្ឋាភិបាលក្នុងតំបន់គូបញ្ជាក់ថាហ្វីលីពីននឹងចិនបានបះទង្គិចគ្នាប្រហែលខែថ្មីថ្មីនេះ ជួញវិញដែលទឹកដែលមានចំនួននៅសមុទ្រចិនខាងត្បូងដោយនាវាចិនបានបាញ់ទឹកលើនាវាហ្វីលីពីនខណៈដែលហ្វីលីពីនបានបង្កើនចំនួនមូលដ្ឋានយោធារបស់ខ្លួនស្ទើរតែទ្វេដងនៅក្នុងឆ្នាំមុនដែលកងកម្លាំងអាមេរិកអាចចូលបានខណៈប្រទេសទាំងពីរចាប់ផ្ដើមពង្រឹងទំនាក់ទំនងយោធាកាន់តែស្អិតរមួតដោយមានវត្តមានកងទ័ពអាមេរិករព័នអ្នកនៅក្នុងប្រទេសនេះហើយតែងតែធ្វើសម្ពយុទ្ធហាត់រួមគ្នាទូតសាធិជនជាទីមេត្រីចិនបានចាត់ទុកទង្វើរបស់សហរដ្ឋអាមេរិកទាំងនេះ ថ <tā> ាកំពុងដុតភ្លើងនៃភៀបតានតឹងក្នុងតំបន់